សួស្តីអ្នកទាំងអស់គ្នាមើលវីដេអូនេះមួយអូយមើលគេប្រេងលាក់កម្មវិធីហ្គេមនេះមកវាយខោកឲ្យមកកញ្ញមកកញ្ញខ្លាំងខ្លាំងហ្មងអូអាហ្នឹងដូចជានៅប្រទេសអាហ្វ្រិកឯងបងប្អូនមើលតែហើយពួកគាត់លេងកម្មវិធី challenge អឺលើកដបអញ្ចឹងហើយដល់ពេលដាក់មកកញ្ញមកកញ្ញឈឺដល់បងប្អូនអើយអាណិតអាណិតអ្នកចាញ់ចាញ់ហើយគេត្រូវខោកក្បាលរហូតចឹងបងប្អូនហើយគេដាក់ខ្លោះខ្លោះហើយដល់ពេលអត់មានឈ្នះមួយសោះពូពូនោះគាត់លើកធ្លាក់ចាញ់រហូតដេករហូតអត់ឈរសោះចាប់ហើយគេខោកក្បាលចង់100កញ្ញល់ហើយមើមអឺចប់ហ្នឹងឡើងពកក្បាលហើយដាក់មកទៅមកទៅទៀតអើយចាប់ហើយចាប់ហើយក្បាលឡើងក្រំក្នុងអស់ហើយបងប្អូនអើយបើពួកគាត់លេងម៉ាក់ម៉ាក់ហ្នឹងហើយបើនៅស្រុកខ្មែរមានលេងចឹងវិញចប់ហើយអើយមកកញ្ញមកកញ្ញលេងមកទៅមកទៅហ្មងហើយបើសិនជាបងប្អូនចង់លេង challenge ចឹងដែរអាចហ៊ានលេងអត់បើគេដាក់មកកញ្ញមកទៅមកទៅអញ្ចឹងហ្នឹងយើងគេដាក់តាមមកកញ្ញបន្តិចយើងឈឺយើងខឹងនេះពួកគាត់លេងដូចជាសវ៉ាយធម្មតាហើយសោចកាកាយណែណែជួយពូពូនោះចាញ់រហូតហើយដល់វាអត់មានឈ្នះចាប់ហើយចាប់ហើយពួកដេទៀតមកណែបងប្អូនមើលអឺមើលទៅឌីកវាពិបាក challenge មួយហ្នឹងប៉ុន្តែគេធ្វើដើម្បីអ្វីដែលថ្មីថ្មីអញ្ចឹងបងប្អូនហ្នឹងហើយប្រហែលពួកគាត់នៅអ្នកនៅប្រទេសអាហ្វ្រិកអញ្ចឹងមើលទៅហ្នឹងគាត់ថាប្រហែល